បងប្អូនស្ដាប់អាឆ្កែឆ្កួត7មករាថែមវណ្ណៈតិចថ្ងៃនេះខ្ញុំវាយក្បាលអាឆ្កែឆ្កួត7មករាអាឆ្កែឆ្កួត7មករាវាខ្លាំងតែនៅក្នុងទ្រុងនេះវាជេរម្ដាយលោកមួងណារ៉េតហើយវាពមៀនវាយលោកមួងណារ៉េតក្បាលនឹងស្បែកជើងទៀតឥឡូវសូមស្ដាប់ទាំងអស់គ្នា វារាល់ថ្ងៃនោះវាមានតាំងពីប្រទេសជាតិកើតឡើងមកវាមានដែរជួយស្រែកអីដើម្បីការពារប្រយោជន៍ខ្មែរការពារទឹកដីខ្មែរវាតែការពារតែថៃហ្នឹងយកព័ត៌មានខ្លាំងខ្លាយតែពីថៃមកវាយប្រហារខ្មែរយើងនោះបាទហើយស្អីឲ្យខ្ញុំសុំទោសស្អីសុំទោសវាយក្បាលស្បែកជើងអាមុងរ៉េហ្នឹងឯងចេះឈឺដែរគេជេរម៉ែឪឯងចេះឈឺដែរចុះឯងប្រមាថប្រទេសជាតិខ្លួនឯងនេះដែលឯងទៅខົບខិតជាមួយថៃជាមួយសៀមចោលឆ្លៀនពៀននេះហើយមើលប្រមាថប្រទេសជាតិខ្លួនឯងនេះណាជាមួយចោលសៀមឆ្លៀនពៀនមកវាយប្រហារប្រទេសជាតិខ្លួនឯងខ្ញុំគ្មានអីទៅប្រើភាសាថ្លៃថ្នូរជាមួយវាទេហើយទៅចង់សុំទោសអីមានវាយក្បាលស្បែកជើងថែមហ្នឹងសំណាងឯងនៅអាមេរិកនៅស្រុកខ្មែរត្រូវបាត់ហើយ ចឹងលោក អភ័យតរៈអាឆ្កែឆ្កួត7មករាឯងក្បាលសចាស់ឯងកុំក៏ភ្លើពេកឯងខ្លាំងបានតែនៅក្នុងទ្រុងទេអញបបួលឯងនល់បាក់ជីវិតហើយឯងនិយាយថាព័ត៌មានឯងពិតឯងអាឆ្កែឆ្កួតឯងមិនហ៊ានលេងមួយអញឯងបានតែជេរមនុស្សចាស់បានជេរមនុស្សស្រីអាឆ្កែឆ្កួត7មករាសប្តាហ៍ឯងសប្តាហ៍ខោអភ័យបរៈបើឯងកូនប្រុសដើមទ្រុង5ហាត់ឯងហ៊ានទៅលើភ្នំត្រប់ឯងហ៊ានទៅប្រាសាទតំបន់ធំជាមួយអញបើព័ត៌មានឯងពិតមែនអញដាក់ឱសានបានឲ្យឯង7ថ្ងៃឯងទៅជួបអញឯងខ្លាំងណាស់ឯងឆ្កែឆ្កួត7មករានៅក្នុងទ្រុងឯងខ្លាំងតែព្រោះក្នុងទ្រុងឯងឯងចេញក្រៅទ្រុងណាអាភ័យបរៈឯងញាក់ដូចកូនសត្វចឹងកាលពីអញនៅបាងកកអញប្រាប់ឯងអាភ័យបរៈឯងទៅព្យាបាលរោគថ្លើមឯងអាចង់ងាប់លួកថ្លើមឯងនៅជិតអនុស្សាវរីយ៍ឆៃសមរភូមិអញក៏ដឹងដែរប៉ិនក្បាលឯងពេលហ្នឹងឯងខ្លាចញាក់ដូចកូនសត្វចឹងឯងឆ្អើកជាមួយពួកក្រុមអញនៅបាងកកឯងមិនហ៊ានឆ្អើកផ្សេងហោះអាភ័យបរៈសន្តានឯងនេះគឺសន្តានឆ្កែឆ្កួត7មករានៅក្នុងទ្រុងឯងពួកអាឆ្កែឆ្កួត7មករាឯងឯងប៉កែព្រុសតែនៅក្នុងទ្រុងឯងឯងស្អីគេក្បត់ជាតិឯងស្នេហាជាតិហេស្អីហ៎អភ័យបរៈឯងប្រាក់ខែប្រហែលហ៎ឯងស្នេហាជាតិឯងរស់បានដោយសារគេបំបាញ់ជាតិដែរឯងរស់ស៊ីស្អីអភ័យបរៈឯងមានឡានជិះឯងមានលុយអត់ថ្ងៃឯងដើរជេរការប្រមាថគេមើលអភ័យបរៈបើឯងកូនប្រុសដើមទ្រូង5ម៉ែត្រឯងចេញមកជួបអញមើលឲ្យមានកំណើតមើលអាខ្ងងឯងដៀលលោកមួងណារ៉េតថាវាចមាត់ឯងកងាំងអ្នកដៃឯងអភ័យបរៈឯងនឹងឯងទៅបាញ់បាល់សាស្អីហ៎ហ៎អាអត់កំណើតអាឆ្កែឈួត7មករាពូជអាឆ្កែឈួត7មករាអស់ឯងប៉កែបានតែក្នុងទ្រុងឯងបានហៅចេញទ្រុងណាដូចកបោលឆ្លក់ទឹកចឹងអង្គុយឡើងញ័រខ្ញុំមិនប្រកែស្អីទេឥឡូវអភ័យបរៈបើឯងកូនប្រដើមទ្រុង5ហាណាឯងមិនហ៊ានជួបអញនៅក្នុងទ្របឯងមិនហ៊ានជួបអញនៅប្រាសាទតំបន់ធំអាឆ្កែឈួត7មករាឯងហ៊ានជួបអញអនឡាញអត់អញចង់ដឹងព័ត៌មានឯងហ្នឹងព័ត៌មានឯងដើរក៏ព្រៀបដើរសម្លុតគេសម្លាប់គេជេរមនុស្សស្រីជេរមនុស្សចាស់ហ្នឹងឯងមានកំណើតឯងជួបមួយអញឯងជេរមួយអញបាទចាំមើលអញចង់ស្ដាប់ឯងជេរឯងជេរវាមិនអភ័យបរៈអញសង្ស័យឯងទៀតបេះដូងងាប់មុតហ្នឹងណាពេលដែលឯងមានអារម្មណ៍ខឹងឯងនិយាយអត់ចេញផងឯងដកហៅស៊ីតស៊ូដែរអភ័យបរៈឯងក៏បានជួបអញម្ដងអញមិនបាច់ធ្វើអីឯងទេគ្រាន់តែនិយាយអនឡាញឯងថាឯងទៀតបេះដូងងាប់មកឯងនេះចរិតអន់ណាអភ័យបរៈថោកទៀតនៅក្នុងសង្គមបាក់សង្គមឯងនេះបាក់សាសុតមកអាពីលអាឆ្កែឈួត7មករាពីលបាក់សាឯងដើរសម្លុតក្មេងដើរសម្លុតមនុស្សចាស់ជេរមនុស្សស្រីជេរមនុស្សចាស់ឯងជួបអញម្ដងមកបើឯងមិនហ៊ានជួបអញនៅលើភ្នំត្រប់ឯងមិនហ៊ានជួបអញនៅប្រាសាទធំធំឯងជួបអញអនឡាញបានអនឡាញក៏បានដែរអភ័យបាទឯងហ៊ានទេហ៊ានដាក់ថ្ងៃមួយអញអាអត់កំណើតអញបបួលឯងរាប់ឆ្នាំហើយអភ័យបាទប៉ុន្តែឯងអត់ដែលហ៊ានអើតក្បាលជាមួយអញទេហើយសន្តានឯងនេះបានតែមនុស្សដែលគេបន្តទេជួបជាមួយអញអ្នកមែនតើណាឯងប្រហែលជាកាប់បេះដូងងាប់អភ័យបាទឯងអត់កំណើតទេអាឆ្កែឆ្កួត7មករាបើឯងមានកំណើតឯងមិនសងំទេអញបបួលឯងលេងដាក់ជីវិតបើព័ត៌មានឯងពិតភ្នំត្រប់ពិតប្រាសាទតាមន់ពួកឯងកាន់កាប់ពិតអញបបួលឯងភ្នំដាក់ជីវិតឥឡូវមកគិតហួរហើយមិនបានអាឆ្កែឆ្កួតឯងអត់ហ៊ានតមួយអញហ៎បងប្អូនជុំទៀតខ្ញុំបែកក្បាលអាឆ្កែឆ្កួតនេះបងប្អូនមើលតិចអាអត់កំណើតនេះវាមិនហ៊ានជាមួយខ្ញុំតាំងពីដើមមកខ្ញុំបបួលវាសំបីតែអនឡាញគ្រាន់តែឃើញមុខខ្ញុំនឹងក៏វាកាប់បេះដូងងាប់ទេណាអានេះឮសំដីខ្ញុំវាកាប់បេះដូងងាប់ទេណាបើឯងមានកំណើតបែរណាភ័យបាណាឯងចាប់បាច់ដាក់មុខធ្វើអត់ដឹងទេអ្វីដែលអញនិយាយទៅគឺឯងដឹងក៏ប៉ុន្តែឯងអត់ហ៊ានជាមួយអញតាំងពីដើមមកសូម្បីពេលដែលអញភៀសខ្លួនទៅបាងកកឯងអភ័យបាណាឯងទៅសងំចឹងទៅព្យាបាលនៅមន្ទីរពេទ្យមួយនៅជិតអនុស្សាវរីយ៍ឆៃសមរភូមិថ្លើមចង់ងាប់វារស់ដោយសារពេទ្យថៃដែរអភ័យបាណាអាអត់កំណើតទេពួកឯងហ្នឹងភាគច្រើនរស់ដោយសារពេទ្យថៃណារស់ដោយសារលុយជញ្ជក់ឈាមគៀមឆ្អឹងពុករលួយប្រជាពលរដ្ឋពួកឯងធ្វើស្អប់ថៃសំដីស្អប់ថៃ អាចឆ្កែឈួត7មករាថៃបាណា ឯងមិនបាច់ទៅបបួលលោកមួងណារ៉េស្អីទេអាកងងដៃឯងកងងចេះណែអាបែណាអញឲ្យមើលដៃឯងចេះហើយឯងរត់ទៅបៃគេជាមួយឯងចង់ដៃមករៀងទៀតហ៎ហើយឯងរត់បាញ់គេបាញ់មិនទាន់ដៃឯងកងងចេះឯងកាន់លើមិនអាបែណាអានេះបានតែសម្ដីឯងហ៊ានលេខប៉ាត់ជាមួយអញអាបែណាឯងឡើងលើភ្នំត្រប់អញចង់ដឹងព័ត៌មានឯងប៉ាត់ចឹងណាឯងថាភ្នំត្រប់អីគ្រប់គ្រងស្រុងប្រាសាទតំនឥឡូវអញឲ្យឯងមកទឹកទៀតឯងហ៊ានលេងមួយអញហើយឯងប្រកាសមកផុតមកទឹកឯងអត់ហ៊ានមួយអញទេឥឡូវអញឲ្យឯងមកទឹកទៀតអាចឆ្កែឆ្កួត7មករាឯងបានតែព្រុសនៅក្នុងទ្រង់ពួកឯងនឹងពួកអាចឆ្កែឆ្កួត7មករាឯងបានតែព្រុសក្នុងទ្រង់ឯងពេលតែចេញក្រៅទ្រង់មកពួកអាចឆ្កែឆ្កួត7មករាឯងដូចកដុលត្រូវតែក្តៅចឹងឯងញ័រឲ្យសារពួកវាមានកំហុសបងប្អូនជនជាតិខ្ញុំមិនដែលចេះខ្លាចពួកអាចឆ្កែឆ្កួត7មករានេះខ្ញុំបែកក្បាលវាឡើងរត់គាត់តែប្រើតែសម្ដីហ្នឹងគាត់លឺសម្ដីខ្ញុំបងមកគឺវារត់ស្លាច់ញែកញែកញែកដូចអាចឆ្កែឆ្កួត7មករាវាខ្លាចខ្ញុំជួយចឹងបងប្អូនជនជាតិអានេះវាបាក់ដោយសារអីកំហុសពួកវាហ្នឹងគឺវាជាកំហុសដែលធ្ងន់ធ្ងរអញ្ចឹងវាលឺតែសំលេងអ្នកដែលស្នេហាជាតិពិតប្រាកដអ្នកដែលប្រយុទ្ធពិតប្រាកដគឺវាខ្លាចវារត់បាក់ស្បាតតែនោះបានតែមនុស្សធម្មតាបានតែមនុស្សចាស់បានតែមនុស្សស្រីបានតែមនុស្សដែលគេមិនចង់តតអាចឆ្កែឆ្កួត7មករាភ័យបានឯងបើឯងមានកំណើតអញរំលឹកឯងមកទៀតឯងភ្នាល់មួយអញមកទឹកទៀតចាប់ពីថ្ងៃហ្នឹងទៅភ្នំត្រប់ក៏បានឯងទៅទិញប៉ាសពតឥឡូវគេបើកឲ្យទៅហើយណាទាហានថៃបើកឲ្យចូលទិញប៉ាសពតទៅជួបគ្នានៅលើភ្នំត្រប់ហើយឯងចង់លេងអីមួយអញនៅលើភ្នំត្រប់បានដែរបើភ្នំត្រប់ជារបស់ខ្មែរគ្រប់គ្រង100%ដោយអាឆាយឈួន7មករាឯងមកភូតគេឯងថាព័ត៌មានពិតណាទៅអញឲ្យឯងយកកំភ្លើងឲ្យថៃបាញ់ក្បាលចោលតែបើឯងអត់វិញណាអញឲ្យថៃបាញ់ក្បាលឯងចោលនៅហ្នឹងមកបើសាតែមកធំដូចគ្នាអាផៃទៅណាអត់ទាន់ហូបពេលអញឲ្យឯងមកទឹកទៀតពេលមកទឹកទៀតឯងហ៊ានណាអាចឆ្កែស្គួត7មករាព័ត៌មានពិតឯងអាចឆ្កែស្គួត7មករាអញអត់ចេះជេរម៉ែឯងទេវើយអញជេរតែឯងទេបើឯងមានកំណត់អញឲ្យពេលឯងមកទឹកចាប់ពីថ្ងៃនេះទៅទៀតឯងឆ្លើយតបអញហើយប្រកែណាទៅជេរគេទៅសម្លុតគេថ្ងៃមុនឃើញសម្លុតក្មេងម្នាក់ទៀតបានលេខ Facebook ឯងមកជួបអញម្ដងណាបើឯងមិនហ៊ានជួបអញនៅលើភ្នំត្រប់បើឯងមិនហ៊ានជួបអញនៅប្រាសាទតំបន់ធំឯងជួបអញអនឡាញបានដែរហើយម្នាក់ណាត់ថ្ងៃជាមួយអញឲ្យច្បាស់អញឆ្កែឆ្កួត7នាក់ណាអញកំដរឯងឲ្យសប្បាយចិត្តអាកងងដៃឯងកងងចេះអាបែរណាដៃឯងចេះឯងទៅថាគេមាត់វាដៃឯងចេះឯងទៅធ្វើស្អីឈ្នះគេឯងមានតែក្បាលពោះដើមចង់រួចផងអាកំសាឯងចេញតែនៅក្នុងទឹកដីខ្មែរឯងពាក់ម៉ាស់មិនឲ្យគេឃើញភ្នែកលើកប្រឡងភ្នែកហ្នឹងឯងមើលចរិតឯងបកែតាអួតតាអាផៃមកអាកំតាបើឯងកូនប្រុសពួតដើមទ្រូង5ហាត់ឯងហ៊ានលេងជាមួយអញឯងឆ្លើយតបមួយអញផង។